នេះជារំហាត់ដើម្បីរកចំនួនរបៀបតាក់ទងនឹងក្របលុកឡាក់តាក់ទងនឹងការបោះក្របលុកឡាក់គេថាគេបោះក្របលុកឡាក់ម្ដងពីរគេយកពីរក្របមកបោះម្ដងពីរមកបោះម្ដងពីររកចំនួនរបៀបរកចំនួនរបៀបគេថាម៉េចគេថាម៉េចបាទបាទផលបោកក្របទាំងពីរស្មើអត់មានរស្មើ6ស្មើ7ចេញលេខដូចគ្នាមានអ្នកសង្ឃ3ឥឡូវយើងមើលសង្ឃមួយមួយសិនសង្ឃទី1គេថាបោះម្ដង2តើមានប្រមាណរបៀបតើមានប្រមាណរបៀបគេមានលក្ខខណ្ឌគេតើមានប្រមាណរបៀបដោយលក្ខខណ្ឌថាផលបោកស្មើនឹង6នេះក្របនឹងបោកទៅស្មើ6អបមាថាគេអត់មានថាអត់ថាអត់មានដាក់លក្ខខណ្ឌទេបើគេអត់ដាក់លក្ខខណ្ឌទេគេដាក់ថាអញ្ចេះគេថារកចំនួនរបៀបបើគេបោះក្របប្រឡាក់ម្ដង2អាហ្នឹងអត់អត់ប្រដាក់ទេគឺ6 6ស្វ័យគុណអី6ស្វ័យគុណ2ពីព្រោះលោកឡាក់វាមាន1ដល់6ចឹងមាន6របៀប6ស្វ័យគុណ2ស្មើនឹង36ស្មើនឹង36ស្មើ36ងាយទេងាយទេប៉ុន្តែគេដាក់លក្ខខណ្ឌវាគឺផលបូកក្របស្មើនឹង6តើមានប្រមាណរបៀបគឺតិចទេតិចទេអត់ដល់36ទេពីព្រោះលក្ខខណ្ឌគេតអីផលបូកស្មើ6អញ្ចឹងនេះអា36នឹងវាយ៉ាងម៉េចវាមានបកប់ច្រើនណាវាអត់បានតែចេញមួយមួយចេញមួយមួយបើមកចេញមួយចេញមួយពីរគ្រាប់គ្រាប់ទី1ចេញមួយគ្រាប់ទី2ចេញមួយផលបូកស្មើតែ2ដល់អត់ស្មើ6ណាចុះកាលវាចេញ2ចេញ2ផលបូកស្មើ4អត់ស្មើ6បងចុះកាលវាចេញ1ស្មើចេញ2ផលបូកអត់ស្មើ6បងស្មើ3ចឹងកោចេញ4ចឹងកោចេញ3ផលបោកអត់ស្មើ6បងស្មើ7អញ្ចឹង36នោះគឺបកប់ទីបកប់ច្រើនណាស់បកប់ច្រើនណាស់បកប់ច្រើនណាស់បាទវាមាន36ប៉ះលក្ខខណ្ឌចឹងថាផលបោកស្មើ6ចឹងចង្អៀតណាស់តិចណាស់ចំនួននេះតិចណាស់ចឹងគេមិនអាចជាគណនាតាមបន្សំឬក៏តាមចម្លាស់ឬក៏តាមស្អីទេអានេះវានិយាយមែនទេគេឲ្យយើងរោគនេះដើម្បីថាម៉េចឲ្យយើងជល់ថ្ងៃក្រោយយើងប្រើនេះសំនួរនេះប្រើកលឹះនេះដើម្បីទៅគណនាប្រូបាមេរៀនក្រោយការប៉ិតលំហាត់នេះងាយងាយយ៉ាងម៉េចចង់រោវាគឺមានឯប្របាមើលតារាងហ្នឹងមើលទូទៅសិនទូទៅថាក្របរុកឡាក់2ក្របតបោះហ្នឹងវាអាចចេញអីទស្សនភាពដែលចេញមានតែប៉ុណ្ណឹងមាន36របៀបនេះអត់មានក្រៅប៉ុណ្ណឹងទេ36របៀបនេះប៉ុន្តែក្នុង36នេះដឹងថាមាន36អត់មានក្រៅមិននឹងទេដឹងថានេះប្រូបាបនឹងចេញអាក្របលុកឡាក់ចំនួនរបៀបវាបោះ2ក្របនឹងចេញមកតែប៉ុណ្្នឹងទេមានតែ36ទេអញ្ចឹងក្នុងនឹងផលបោកគេថាផលបោកស្មើ6មើលបោកណានេះស្មើ6អត់2អានេះ3 1 2 3 1 3 4ខ្ញុំសុំបញ្ជាក់តែមិនលេខ11ទេណាខ្ញុំពិបាកខ្ញុំសេកាត់គឺ1 1 1 2កាប់ពត់ប្រតែក្បៀសណាពេលមកយកល្អមកច្រឡំគឺ1
12ហ្នឹងខ្ញុំដាក់ចេះវិញ12 12សេចឹងណាបើច្រឡំបានណាស់ដល់អាសាតែខ្ញុំបាយកុំព្យូទ័រទៅវាចេញលេងចឹងណាចេញលេងចឹងខ្ញុំចាត់ទុកថា14ចង់ថាក្របទី1ចេញ1ក្របទី2ចេញ4ក៏ប៉ុន្តែលេខ14ឯងសុំអធិស្ឋានទៅយល់ចឹងយើងមើលមកជួននេះផលបោកមានកន្លែងណានេះបោកទៅគឺ6អា1ទៅក្នុង5បាន1អាមើលខាងនេះ2និង4 6មិនមែន24នឹង2ក្របទី1 2ក្របទី2 4ហ្នឹងសរសេរចឹងទៀត6អានេះមានទេនេះមានទេណាផលបោកស្មើ6នេះមានអត់នេះ2 4 4 2ដូចខុសគ្នាណាអានេះប៉ុណ្ណេះទៀតអោះឡៃមានណាឡៃមានណាអញ្ចឹងមាន1 2 3 4 5មានប្រមាណនេះសរុបទៅផលបោកនឹងមានណាមាន5របៀបណាគឺមាន5របៀបអញ្ចឹងនេះគឺមាន5របៀបគឺរោ5របៀបនេះរោតាមណារោតាមការមើលឃើញរោត្រាំតាមការស្រង់ពីស្រង់ពីតារាងនឹងមកទេស្រង់ពីតារាងនេះមកទេហ្នឹងទៅយល់អញ្ចឹងឥឡូវមើលទៀតបើផលបោកក្របទាំងពីរស្មើ7ណាមកសាប់ស្មើ7មានអីខ្លះមើលមើលពីនេះតើអ្នកជួននេះនេះនេះមួយណា7ណា7ពុករេមកចឡំ7ជួននេះមានទេនេះណា7មួយទៀតជួននេះ3 4ជួននេះ4 3ខុសគ្នាជួននេះ5 2ជួននេះ6 1អញ្ចឹងមាន1 2 3 4 5 6មាន6របៀបហ៎មាន6របៀបអញ្ចឹងផលបោកស្មើ7មានមានអីមានរហូតដល់6របៀបមាន6របៀបច្រើនជាងផលបោកស្មើ6មាន6របៀបចេញលេខដូចគ្នាចេញលេខដូចគ្នាចឹងដឹងចេញលេខដូចគ្នា1 1 2 2 3 3មានអីបបាក់គឺមាន6របៀបមាន6របៀបហើយលំហាត់នេះសួរថាចាំបាច់ចេញទេបើងាយយ៉ាងនេះគឺចេញដើម្បីឲ្យមានកំណត់ដើម្បីមានកំណត់ថាអោផលបោកស្មើ6មានចែផលបោកស្មើ7មានចែលេខដូចនេះមានចេញលំហាត់នេះសម្រាប់យើងរៀនប្រូបាបទៅមុខទៅមុខរៀនប្រូបាបទៅការប្រើវាកាលណាខ្ញុំមិនប្រើលំហាត់នេះទេពេលទៅរៀនលើគេនិយាយថារោប្រោបាបដើម្បីផលបោកក្របស្មើ6យកដឹងស្អីទៅផលបោកក្របស្មើ6មានប្រមាណអត់ចេះរៀបរាប់អណ្ដឹងពួកយកហ្នឹងទៅប្រើការទៀតមានការស្លុបបាយអញ្ចឹងទម្លាប់ឲ្យសិស្សយល់អំពីលំហាត់ញីនេះសិន